ារកិច្ចផ្សេងផ្សេងក្នុងការរស់នៅក្នុងសង្គមអ្នកទទួលខុសត្រូវក្នុងសង្គមត្រូវតែបំពេញមុខងាររបស់ខ្លួនដូចជាអ្នកបម្រើគេអ្នកទទួលខុសត្រូវក្នុងសង្គមត្រូវតែគោរពលំដាប់លំដោយដ៏ត្រឹមត្រូវនៃគុណធម៌ដើម្បីលើកប្រយោជន៍រួមនៃសង្គមដែលទាមទារគោរពបុគ្គលម្នាក់ម្នាក់និងសិទ្ធិរបស់គេសុខុមាលភាពនិងការរីកចម្រើនសុវត្ថិភាពនិងសន្តិភាពដើម្បីគោរពបុគ្គលម្នាក់ម្នាក់និងសិទ្ធិរបស់គេអញ្ញាធម៌ត្រូវតែបំពេញភារកិច្ចសំខាន់ផ្សេងផ្សេងដូចជាត្រូវតែលើកទឹកចិត្តបង្កើតសហគមន៍ដោយមនុស្សទាំងអស់អាចចូលរួមបានត្រូវតែធ្វើតាមគោលការណ៍នៃជំនួសសង្គមដែលមានកម្រិតខ្ពស់មិនត្រូវធ្វើអន្តរាគមន៍ក្នុងការរស់នៅខាងក្នុងនៃសង្គមដែលមានកម្រិតទាបគោរពនិងគាំទ្រក្រុមគ្រួសារត្រូវតែគោរពជីវិតមនុស្សនិងធានាសុខភាពគោរពសិទ្ធិខាងនយោបាយជាពិសេសសិទ្ធិសេរីភាពខាងសិលធម៌និងខាងសាសនាដោយមានសិទ្ធិប្រតិបត្តិតាមមានភារកិច្ចផ្សេងៗដែលជាប់ជាមួយនឹងភារកិច្ចខាងលើនោះប្រជាពលរដ្ឋមានសិទ្ធិក្នុងការទទួលព័ត៌មានហើយមានសិទ្ធិក្នុងការរក្សាទុកការសម្ងាត់នៃវិជ្ជាជីវៈបើត្រូវការមែនអ្នកទទួលខុសត្រូវក្នុងសង្គមមានភារកិច្ចយ៉ាងណាប្រជាពលរដ្ឋក៏មានភារកិច្ចយ៉ាងនោះដែរត្រូវតែបងពុនបោះឆ្នោតការពារប្រទេសជាតិធ្វើតាមបទបញ្ជាអាញាធរត្រឹមត្រូវទាំងប្រឆាំងគេនៅពេលដែលបទបញ្ជានោះប្រឆាំងនឹងសិលធម៌សិទ្ធិមូលដ្ឋានគ្រឹះរបស់មនុស្សឬការព្រៀនប្រដៅរបស់ដំណឹងល្អ